ជំរាបសួរបងប្អូនថ្ងៃនេះនាងខ្ញុំសូមណែនាំទ្វារប្រណិតមួយចំនួនដែលនាំចូលដោយក្រុមហ៊ុនមេកុង Property នាងខ្ញុំហើយទ្វារទាំងអស់នេះមានម៉ូដទំនើបទំនើបស្អាតស្អាតណាស់បងប្អូនហើយទ្វារទាំងអស់នេះធានាលើគុណភាពក្នុងការប្រើប្រាស់ព្រោះថានាងខ្ញុំនិយាយថាធានាលើគុណភាពក្នុងការប្រើប្រាស់ដោយសារមុនចេញជាទ្វាររោងចក្របានយកឈើទៅសម្ងួតនៅក្នុងរោងចក្រដើម្បីឲ្យសាច់ឈើមានសភាពស្ងួតអាចប្រើប្រាស់បានយូរមិនស្រកសាច់ឈើហើយសាច់ឈើមានសភាពហាប់រលោងម៉ូតមិនស៊ីហើយនេះគឺជាទ្វារឧទាហរណ៍ដែលក្រុមហ៊ុននេះខ្ញុំធ្វើសម្រាប់ឧទាហរណ៍ជូនទស្សនិកជនដែលគាត់ចង់មកមើលខាងនេះផងដែរគឺជាទ្វារម៉ូតប្លែកៗទៀតបងប្អូនមានច្រើនពណ៌ដែលបងប្អូនអាចជ្រើសរើសបានទ្វារទាំងអស់នេះគឺស័ក្តិសមខ្លាំងណាស់ទៅនឹងវិឡា ខុនដូ និងអាផាតមិនផ្សេងផ្សេងៗផងដែរហើយទ្វារទាំងអស់នេះនាំចូលពីប្រទេសម៉ាឡេស៊ីដែលពិនិត្យគុណភាពដោយក្រុមហ៊ុនសិង្ហបុរីផងដែរនេះគេហៅថា security door ទ្វារនេះគឺធ្វើឡើងពី inox មានគុណភាពប្រើប្រាស់បានយូរធានាច្រេះមិនស៊ីហើយនេះគឺជាទ្វារអឺគេហៅថា solid door. Solid door នេះគឺជាសាច់ឈើទាំងដល់តែម្ដងហើយបងប្អូនទ្វារនេះមានម៉ូដស្អាតដែរមានកញ្ចក់នៅប្លុកកដាស័ក្តិសមខ្លាំងណាស់ទៅជាទៅនឹង apartment ផ្ទះសម័យទំនើបនៅពេលបច្ចុប្បន្ននេះបងប្អូនក្រុមហ៊ុននេះខ្ញុំក៏ត្រូវការដៃគូមួយចំនួនផងដែរដើម្បីចែកចាយទ្វារទូទាំងប្រទេសកម្ពុជាយើងបងប្អូននេះជាទ្វារទាំងអស់ដែលក្រុមហ៊ុននេះខ្ញុំនាំចូលចុងក្រោយនេះខ្ញុំសូមអរគុណសូមជម្រាបលា។